្នាមេស្វាក់ចាយមិនព្រមឡាប់លូនច្រើនលេងខ្វល់ខ្លួនឯងគិតតែមិនហើយក៏លេងមានពេលទំនេរសម្រាប់អ្នកណាផ្សេងព្រោះចង់ឲ្យគេចាំអារម្មណ៍ខំធ្វើចោលនឹងគ្នាតែខ្លួនឯងព្រមមើលទៅគេដូចជាI'm not afraid to die.